អត់ទីតងអត់ថយឡង សុំទឹកដៃមេព្រំស៊ីម៉ង់មួយមក OK ទឹកដៃមេ original ហើយជាងនិលព្រំស៊ីម៉ង់នេះកំពុងអាព្រំឲ្យតាមសំណុំពោហើយក៏ទឹកដៃចេញពីចិត្តដែលចិត្តនឹងចិត្តចង់នឹងធ្វើការងារនេះឲ្យបានស្អាតឲ្យបងប្អូនយើងបានទស្សនាហើយក៏ឲ្យពេញចិត្តដល់ម្ចាស់ផ្ទះដែលពេញចិត្តជាងនិលមកធ្វើដំបូល នៅខាងខេត្តកំពង់ឆ្នាំងឥឡូវខ្ញុំចាប់ផ្ដើមត្រឡប់កាមេរ៉ាឲ្យឃើញទឹកដៃជាងនិលមួយមើលនេះហើយក្រុមស៊ីម៉ងអូចុងក្បឿងរត់ត្រង់គ្វិញស្អាតទៀត ហើយព្រំបនខ្ញុំនេះក៏កពុះស្មើគ្នាអត់មានឡើងចុះអីដូចពុះលេបកែបទេស្អាតតំណងអានេះយើងអត់ទាន់បានលាបថ្នាំហ៎បងប្អូនហើយយើងឲ្យវាស្ងួតស្រួលបួលឲ្យស៊ីម៉ងឡើងសសិនអាហ្នឹងយើងលាបថ្នាំមកស្អាតតែម្ដងឥឡូវក៏មើលពីលើអានេះក៏ជាងកំពុងតែសម្អាតដែរបងប្អូននេះនេះក៏នៅពីលើម្ដងមកនៅពីលើអានេះក៏ប៉ាត់ស៊ីម៉ងហើយក៏ជាវាប៉ាត់វាតាមតនេកព្រំហ្នឹងណាអញ្ចឹងមើលទៅឲ្យភ្លឹងអញ្ចឹងកាត់វាស្អាតអញ្ចឹងណាហើយយើងប្រើប៉ុងប្រើកណាត់លាងចានហ្នឹង ហើយដោះសម្អាតលាងអាខាងលើនេះកុំឲ្យវានៅជាប់ស៊ីម៉ងអញ្ចឹងតែយើងតាមយកថ្នាំក្បឿងយកមកលាបពណ៌វាអត់ត្រូវគ្នាទេអញ្ចឹងវាប្រវាក្រក់មើលហើយអញ្ចឹងយើងលាបលាបត្រឹមតែស៊ីម៉ងយើងព្រំនេះទេអញ្ចឹងយើងលាបវាបន្តិចបន្តិចមកអឺដល់ការផ្ចិតផ្ចង់បន្តិចមកកុំឲ្យមកយកជក់មកខ្វាច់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 អញ្ចឹងវាប្រឡាក់ក្បឿងដល់នេះអញ្ចឹងយើងមើលពីក្រោមមក លាក់ថ្នាំក្បឿងដល់ប៉ុណ្ណេះមើលពីក្រោមមកប្រហើយវាដូចជាខ្លាឃ្លោកហើយអញ្ចឹងវាអត់ស្អាតណាវាបាត់សពន្ធភាពប៉ុណ្ណឹងបាត់ហើយអញ្ចឹងតើអ្នកដែលលាបថ្នាំហ្នឹងតយកចិត្តទុកដាក់ខ្លាំងបំផុតបានធ្វើការងារនេះបានស្អាតដែរអញ្ចឹងបើថាយើងព្រំជាបានស្អាតហើយបើយើងលាបថ្នាំលាបឲ្យតបានទៀតគឺយើងខំធ្វើពីដើមទីមកឲ្យស្អាតទៅជាបាត់សម្រស់វា នេះក៏ឧបករណ៍គាត់មានជក់មានដែកដោះឆ្នាំងអញ្ចឹងមកហើយលាយទឹកសាប៊ូបន្តិចបន្តិចនេះរុះអាស៊ីម៉ង់សសដែលជាប់ក្រាមក្រាមលើព្រំហ្នឹងឲ្យវាចាញ់អាហ្នឹងអស់កុំឲ្យយើងយកថ្នាំទៅប៉ាតលាបពីលើវាវាដឹងប្រោហើយអាក្រក់មើលហើយថ្ងៃនេះដែរថ្ងៃទី10ខែតុលាឆ្នាំ2025ការងារបញ្ចប់ស្អែកបិទស៊ីម៉ង់នៅជាង20ម៉ែត្រទៀតនេះយើងអស់ពេលហើយបើយើងបិទស្មាននេះក៏វាក្រស្ងួតវាយប់អញ្ចឹងក៏ជាងក៏ដល់ម៉ោងសម្រាកអញ្ចឹងក៏យើងទុកចោលអត់កើតយើងជាអត់កើតទេឥឡូវម៉ោង5:33នាទីហើយហើយនេះគាត់នៅជាបង្ហើយហើយនឹងសម្អាតហ្នឹងអានងពីចុះថ្ងៃនេះថាមានអាជូហ៎ចង់សាកអាជូនឹងខេត្តកំពង់ឆ្នាំងតិចមើលរសជាតិដិតយ៉ាងម៉េចឥឡូវម្ចាស់ផ្ទះកំងណាកំងមួយកានណាមួយកានប៉ុន្មានមួយកាន30លីត្រទេនេះបងប្អូនមើលមើលនេះអានេះគាត់សម្អាតហើយមិនសមមិញហើយត្រូវព្រឹកមិញភ្លៀងមួយមេធំតែម្ដងក៏រឿងបានជ្រះស្មងជ្រះក្អែលមកស្អាតចឹងការរៀបចំហ្នឹងដូចខ្ញុំនិយាយខាងលើអញ្ចឹងបើយើងជាងលើជាងដែលគាត់លាបថ្នាំផ្ចិតផ្ចង់បន្តិចវារៀងយឺតមែនប៉ុន្តែស្អាតបងប្អូនបើថាយើងលាបឲ្យតបានដឹងថាប្រោហើយអាលើព្រំនឹងក្បឿងហ្នឹងណា គឺពណ៌ពណ៌លាបចម្រៀបទឹកហ្នឹងវាអត់ត្រូវពណ៌ក្បឿងទេវាពណ៌ខុសគ្នាវាមើលទៅវាឡាំឡាំគ្នាអញ្ចឹងអញ្ចឹងក៏យើងយកចិត្តទុកដាក់នឹងលាបតំណឹងបន្តិចបានមើលទៅអត់ឃើញប្រោ ថ្ងៃនេះបាន4នាក់ទាំងម្ចាស់ផ្ទះជួយលាយកបោហើយខ្ញុំអ្នកបិទទៅបិទចិត្តឲ្យស្អាតទៅហើយបងបងគាត់ដើរសម្អាតតាមក្រោយអាហ្នឹងមិនតាន់សភាពការតែម្ដងចឹងការងារនេះដែរក៏រឿងយូរខែបន្តិចហើយនៅមិនទាន់បានបញ្ចប់ចឹងណានៅមិនទាន់បានបញ្ចប់ឲ្យយើងធ្វើមួយមួយអញ្ចឹងណាអញ្ចឹងទៅក៏រឿងយូរបន្តិចដើម្បីឲ្យវាបានស្អាតហើយតម្លៃត្រូវនឹងការងារតែម្ដងនេះក៏ម្ចាស់ផ្ទះគាត់ហ៊ានឲ្យខ្ញុំមួយក្រេ10ដុល្លារអត់មានក្រាលសង្កសីទេអានេះក្បឿងស៊ីម៉ង់ម៉ូតបន្តិចមែនប៉ុន្តែมันជាបញ្ហាចំពោះជាងនិលអាចធ្វើបានហើយក៏អរគុណម្ចាស់ផ្ទះនិងក្រុមគ្រួសារជួបតែពោទាំង5ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀងឡើយអរគុណ អរខុសត្រូវអីអធិស្ឋានបងប្អូនក៏ស្អាតបងប្អូនស្អាតថ្ងៃរៀបលិចហីនេះជាស្រ័យផងបើខុសឆ្គងតាណាកុំយកទោសយកពៃខ្ញុំបាទជាងនិលអរគុណបងប្អូនទាំងអស់គ្នានៅទេសភាពស្អាតអញ្ចឹងក៏ចង់តែថតមិនលេងសោះ